Hotel Johan 1784មួយពាន់បីរយម៉ាភៃពីរមួយពាន់បីរយប៉ាច់សិបបួនម៉ង់ដែលយូហានជាជនជាតិអូទ្រីលោកបានចាប់កំណើតក្នុងត្រកូលគ្រួសារកសិករក្រីក្រថ្មីបើជាសិស្សឆ្នាំពូកែម្នាក់ក៏ប៉ុន្តែម៉ង់ដែលពុំមានមធ្យោបាយរៀនឲ្យចប់ចុងចប់ដើមឡើយលោកត្រូវបួសជាបព្វជិតដើម្បីបន្តការរៀនសូត្របន្ទាប់ពីបានធ្វើជាគ្រូបង្រៀននៅវិទ្យាល័យទីក្រុងប្រេណូ ឆេកូស្លូវ៉ាគីអស់ជាច្រើនឆ្នាំមកលោកបានបង្រៀនជំនាញខាងមុខវិជារូបវិទ្យានិងជីវវិទ្យាដោយការជួយចិត្តក្នុងការស្រាវជ្រាវម៉ង់ដែលបានរកឃើញនៅក្រឹតក្រមមូលដ្ឋាននៃមុខវិជាវិជាសាស្ត្រដ៏សំខាន់ដែលនាពេលបច្ចុប្បន្នហៅថាវិជាបង្កាត់ពូជមុនចំនួននោះពុំយល់ហើយពុំជឿលើលទ្ធផលនៃការស្រាវជ្រាវពិសោធន៍របស់ម៉ង់ដែលឡើយរហូតដល់16ឆ្នាំក្រោយមកទៀត ពេលដែលម៉ង់ដែលស្លាប់បាត់ទៅទើបវិជាសាស្ត្រវិជាបង្កាត់ពូជត្រូវបានទទួលស្គាល់ហើយពេលនោះនោណាក៏រំលឹកដល់ម៉ង់ដែលហើយចាត់ទុកថាជាអ្នកប្រាជ្ញដ៏មានមហិមានៅលើសកលលោកហើយតែមានចិត្តស្មោះចង់រៀនយុវសិស្សយូហានម៉ង់ដែលរៀនយ៉ាងពូកែឪពុកម្ដាយលោកក៏មានមោទនភាពមិនតិចឡើយនឹងកូនប្រុសរបស់ខ្លួនក៏ប៉ុន្តែថ្ងៃមួយឪពុករបស់យូហាន បាននិយាយប្រាប់កូនដោយក្តីទុកព្រួយថាពុកម៉ែក្រណាស់មិនអាចមានមធ្យោបាយណាដើម្បីឲ្យកូនបានបន្តការសិក្សាចប់ចុងចប់ដើមឡើយយូហានម៉ង់ដែលស្រឡាញ់ឪពុកម្ដាយណាស់គាត់គិតពិចារណាមួយស្របរួចនិយាយទៅកាន់ឪពុកវិញថាកូនមានបំណងប្រាថ្នាតែមួយគត់គឺការរៀនសូត្រក៏ប៉ុន្តែកូនមិនទុកឲ្យពុកនិងម៉ែព្រួយបារម្ភទេ ឪពុកយូហានសួរកូនទាំងចម្ងល់ថាបើកូនឯងគ្មានលុយកាក់រៀនបន្តទៀតតើត្រូវធ្វើយ៉ាងណាទៅបានអូយូហានម៉ង់ដែលឆ្លើយតបយ៉ាងដាច់ខាតថាឲ្យតែចង់រៀនដោយស្មោះប្រកាសជាអាចរកឃើញរបៀបរៀនមិនខានឡើយណាពុកបន្ទាប់មកយូហានក៏រកឃើញរបៀបរៀនពិសេសមួយគឺរៀនតាម tablet មហិមា យូហានម៉ង់ដែលក៏បានស្ម័គ្រចិត្តបួសជាបព្វជិតដើម្បីបន្តការរៀនសូត្រដោយសារករណីនេះម៉ង់ដែលក៏បានរៀនរហូតដល់ចប់មហាវិទ្យាល័យចូលចិត្តរៀនសៀវភៅអ្វីក្រោយពីបានគេតែងតាំងឲ្យធ្វើជាគ្រូបង្រៀនសាលាព្រះរាជវង្សាទីក្រុងប្រេណូម៉ង់ដែលចូលចិត្តអានសៀវភៅក្រៃលែងបានដំណឹងដូច្នេះថ្ងៃមួយព្រះសង្ឃរាជកាតូលិកតំបន់ បានអញ្ជើញលោកមកសាកសួរពីសៀវភៅទេវវិជ្ជាមួយចំនួនដែលទើបតែបោះពុំផ្សាយហើយដោយឃើញម៉ង់ដែលឆ្លើយយ៉ាងពិបាកនិងសំណួររបស់ខ្លួនព្រះសង្ឃរាជកាតូលិកងឿងឆ្ងល់សួរថាយើងឮថាកូនឯងអានសៀវភៅច្រើនណាស់តើម៉ង់ដែលតបវិញដោយគោរពថាកណាពិតជាអញ្ចឹងមែនហើយតែខ្ញុំកណាចូលចិត្តអានសៀវភៅពីគណិតសាស្ត្ររូបវិទ្យានិងជីវវិទ្យាតែប៉ុណ្ណោះ គណិតសាស្ត្រឬក៏ធម្មជាតិវិទ្យាបន្ទាប់ពីការស្រាវជ្រាវអស់ជាច្រើនឆ្នាំម៉ង់ដែលបានចេញបង្ហាញមុខចំពោះមជ្ឈដ្ឋានវិទ្យាសាស្ត្រប្រណូជាមួយសេចក្តីរបាយការណ៍ចំនួន2ស្តីពីលទ្ធផលពិសោធន៍ពូជសណ្តែកក៏ប៉ុន្តែអ្នកស្នាប់បានត្រឹមតែអង្គុយស្ងាត់មិនឈប់គេមិនយល់តើអ្នកនិពន្ធចង់និយាយពីអ្វីឡើយឆ្លងតាមបណ្ដារូបមន្តដែលយូហានសរសេរនៅលើក្តារខៀនខ្មៅនោះនៅទីបំផុត ជនម្នាក់ងើបឡើងសួរសូមឲ្យខ្ញុំបានដឹងផងតើនេះជាគណិតសាស្ត្រឬក៏ធម្មជាតិវិទ្យាម៉ង់ដែលក៏ឆ្លើយតបវិញថានេះជាធម្មជាតិវិទ្យាផងជាគណិតសាស្ត្រផងលោកអ្នកចេះដឹងនោះចំអកលោកលើភ្លាមបើអីចឹងទេសូមបំពាក់ជូនលោកកិត្តិនាមអ្នកគណិតសាស្ត្រធម្មជាតិគេទាំងឡាយនាំគ្នាសើចកិលឡើង តែម៉ង់ដែលឆ្លើយតបវិញដោយស្មារតីរឹងប៉ឹងថាលោកអាចនិយាយយ៉ាងណាក៏តាមតែចិត្តលោកចុះតែខ្ញុំសូមអះអាងថានេះជាក្រឹតក្រមដ៏សំខាន់បំផុតរបស់ធម្មជាតិគេនាំគ្នាញាក់ស្មាមិនជឿសំដីនោះឡើយហើយគ្មានអ្នកណាម្នាក់ដែលមានមុខក្នុងសម័យប្រជុំនឹកស្មានដល់ថាសំដីដែលម៉ង់ដែលនិយាយទាំងអស់នោះគឺជាការពិតឡើយ ដំណឹងសបាយមួយដែលមិនទន្ទឹងរង់ចាំឆ្នាំ1868ຕົកជាយ៉ាងណាក្តី
លទ្ធផលក្នុងដល់មួយឆ្នាំនៃការពិសោធន៍ជាបន្តបន្ទាប់ពីការបង្កាត់ពូជសណ្តែកខូឡង់របស់ម៉ងដែលត្រូវបានប្រកាសភាពប្រងើយកន្តើយរបស់មជ្ឈដ្ឋានវិទ្យាសាស្ត្រប្រណូពុំធ្វើឲ្យលោកនឿយណាយចិត្តឡើយម៉ងដែលនៅសង្ឃឹមថាបណ្ដាអ្នកប្រាជ្ញធំៗនៅលើសកលលោកនឹងបានដឹងហើយវាតម្លៃដល់ស្នាដៃរកឃើញរបស់ខ្លួនមិនខានលោករងចាំដំណឹងសប្បាយមួយ ថ្ងៃមួយមានភ្ញៀវម្នាក់មកដល់ផ្ទះលោកដើរចែកដណ្ដខ្ញុំសូមជម្រាបជូនលោកនៅដំណឹងសប្បាយមួយភ្ញៀវនោះនិយាយរួចក៏ហុចលិខិតមួយជូនម៉ងដែលម៉ងដែលភ័យផងអផងក្នុងការទទួលយកលិខិតនោះតែលោកត្រូវអស់សង្ឃឹមទៅវិញនៅពេលដឹងថានោះគ្រាន់តែជាដំណឹងឲ្យដឹងថាលោកត្រូវបានជ្រើសតាំងឲ្យធ្វើជាប្រធានមណ្ឌលសាសនាប្រណូ លោកនិយាយតបទៅភ្ញៀវទាំងទុករួចថាសូមអរគុណលោកនេះពិតជាដំណឹងសប្បាយមួយតែជាដំណឹងសប្បាយដែលខ្ញុំមិនទន្ទឹងរង់ចាំឡើយរហូតដល់ឆ្នាំ 1900 ទើបបណ្ដាវណ្ណកម្មរបស់ម៉ងដែលត្រូវបានបណ្ដាអ្នកវិទ្យាសាស្ត្រ Zuigotvry Holland Checkmanow Autry និង Courant Allemand រកឃើញពីក្នុងគំនរធូលីបណ្ណាល័យ ហើយបានធ្វើឲ្យអ្នកនិពន្ធដែលកាលនោះស្លាប់បាត់ទៅហើយនោះបានក្លាយជាអមតៈតែម្ដង។